សួស្តីអ្នកទាំងគ្នាស្វាគមន៍មកកាន់វីដេអូថ្មីមួយទៀតហើយថ្ងៃនេះខ្ញុំចង់បង្ហាញអំពីការយកមុខងារពី iPhone X ឬក៏ iPhone 11 មកដាក់លើទូរស័ព្ទចាស់របស់អ្នកទាំងគ្នាចឹងឧទាហរណ៍ថាអ្នកទាំងគ្នាមានទូរស័ព្ទ iPhone SE ឬក៏ iPhone 6 ឬក៏ iPhone 6S iPhone 7 ឬក៏ iPhone X ចឹងឲ្យតាទូរស័ព្ទប្រភេទក្រោម iPhone X ហ្នឹងគឺអ្នកទាំងគ្នាអាចយកមុខងារនឹងបាន ប៉ុន្តែមុននឹងចូលទៅកាន់វីដេអូសូមអ្នកទាំងគ្នាចុច Subscribe ហើយ Turn on Notification Bell ចំណុចពេលខ្ញុំផុសវីដេអូថ្មីៗអ្នកទាំងគ្នានឹងទទួលបានភ្លាមៗ អញ្ចឹងដើម្បីយកមុខងារ gesture ពី iPhone X អ្នកទាំងគ្នាត្រូវការ jailbreak អញ្ចឹងបើអ្នកទាំងគ្នា jailbreak អ្នកទាំងគ្នាមាន 2 ជម្រើស ទី 1 អ្នកទាំងគ្នាអាច jailbreak ដោយប្រើ check ran ប៉ុន្តែ check ran ត្រូវការមាន computer ហើយមួយទៀតអ្នកទាំងគ្នាអាច jailbreak ប្រើ uncover ហើយសម្រាប់ uncover អ្នកទាំងគ្នាត្រូវការ computer ទេ ប៉ុន្តែអ្នកទាំងគ្នាត្រូវការ មាន version គឺចាប់ពី version 11 រហូតដល់ version 13.5 ចឹងបើអ្នកទាំងគ្នានៅលើ version 13.5.1 អ្នកទាំងគ្នាត្រូវការប្រើ check ran អញ្ចឹងអ្នកទាំងគ្នាអាចប្រើ uncover បានទេ ហើយសម្រាប់ video នៃការ jailbreak និងរបៀបនៃការ jailbreak អ្នកទាំងគ្នាអាចរកពី link ខាងក្រោម នៃ video របស់ខ្ញុំហ្នឹង អ្នកទាំងគ្នាអាចឃើញហើយ អញ្ចឹងត្រឡប់ទៅកាន់ការយកមុខងារពី iPhone X វិញ អ្នកទាំងគ្នាគ្រាន់តែចូលទៅកាន់ side បន្តមកទៀត អ្នកទាំងគ្នាចូល source ហើយអ្នកទាំងគ្នាចុច edit បន្តមកទៀតអ្នកទាំងគ្នាចុច add ហើយអ្នកទាំងគ្នាត្រូវការ add repo សិន អញ្ចឹងអ្នកទាំងគ្នាសូមសរសេរតាមខ្ញុំមក អញ្ចឹងអ្នកទាំងគ្នាអាចសរសេរបែបហ្នឹង ហើយចុច add source បន្តមកទៀតវានឹងលោតបែបនេះ ហើយបើអ្នកទាំងគ្នាឃើញអក្សរក្រហម អត់ជាបញ្ហាទេ អ្នកទាំងគ្នាគ្រាន់តែចុច return to side មក បន្តមកទៀតអ្នកទាំងគ្នាចូលកន្លែង source នេះ ហើយដោយសារវាច្រើនអ្នកទាំងគ្នាអាចសើចយកក៏បានដែរ អ្នកទាំងគ្នាអាចចូល search ហើយសេថា little 11 អញ្ចឹងអ្នកទាំងគ្នានឹងឃើញ tweak មួយនេះ អញ្ចឹងអ្នកទាំងគ្នាគ្រាន់តែចុច modify ហើយចុច install មក បន្តមកទៀតចុច confirm បន្តពី confirm វានឹង download អញ្ចឹងអ្នកទាំងគ្នាគ្រាន់តែរង់ចាំបន្តិច ហើយបន្តពីវា install ហើយអ្នកទាំងគ្នាអាច restart អញ្ចឹងវានឹង restart ម៉ាស៊ីន បន្តពីវាបើកមកវិញ អ្នកទាំងគ្នានឹងមានមុខងារដូច iPhone X អញ្ចឹង អញ្ចឹងដូចអ្នកទាំងគ្នាបានឃើញ អញ្ចឹងយើងមាន flashlight អញ្ចឹងយើងអាចបើក flashlight នៅលើនឹងបាន ហើយយើងអាចចូល camera ហើយមួយទៀតអ្នកទាំងគ្នាមាន control center ដែលអ្នកទាំងគ្នាអាចទាញចុះដូច iPhone X ដែរ ហើយបន្តមកទៀត អ្នកទាំងគ្នាអាចឧទាហរណ៍ថាពេលអ្នកទាំងគ្នាចូលទៅកាន់ កម្មវិធី អ្នកទាំងគ្នាក៏ស្វាយបែបនេះមកវា នឹងត្រឡប់មក home screen វិញ ហើយបើអ្នកទាំងគ្នាចង់ចូលទៅកាន់ multitasking អ្នកទាំងគ្នាក៏អូសបែបនេះ អញ្ចឹងគឺដូច iPhone X បែបបាត់ ហើយអ្នកទាំងគ្នាអាចសង្កេតមើលកន្លែង status bar នេះគឺវាដូច iPhone X តែម្ដង ហើយបន្តមកទៀតអ្នកទាំងគ្នាអាចចូល កែច្នៃបាន ចូលកន្លែង tweak នឹងមក អញ្ចឹងអ្នកទាំងគ្នាអូសចុះក្រោមនឹងឃើញឈ្មោះថា little 11 អ្នកទាំងគ្នាអាចចូល ហើយអ្នកទាំងគ្នាអាច customize ត្រង់នេះ មានន័យថាអ្នកទាំងគ្នាអាចកែតម្រូវ តាមដែលអ្នកទាំងគ្នាចង់បាន ហើយអ្នកទាំងគ្នាអាចដាក់ home bar ក៏បានដែរ ខ្ញុំ បើក app នឹងមក ហើយបន្តមកទៀតខ្ញុំសុំ respring បន្តពី respring ឲ្យអ្នកទាំងគ្នានឹងឃើញ home bar នេះ អញ្ចឹងខ្ញុំអាច ប្រើការវាបានដូច iPhone X អញ្ចឹងដែរ ហើយអរគុណសម្រាប់ការទស្សនាហើយសូមអ្នកទាំងគ្នាចុច subscribe ដើម្បីទទួលបានវីដេអូថ្មីៗទាក់ទងនឹង iOS